តសម្ភិវេតោអរហតោសម្មាសម្ពុទ្ធាសក្តិមោតសម្ភិវេតោអរហតោសម្មាសម្ពុទ្ធាសក្តិមោតសម្ភិវេតោអរហតោសម្មាសម្ពុទ្ធាសរិគិរិយានមសកាបាយបង្គំនៃញាំប្រករតាចូមានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញាយធម៌ទាំងពួងចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសន្មាសការក្រាបថ្វាយបង្គំពួកព្រះសម្មាសម្ពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពថ្ងៃនេះថ្ងៃ4កើតខែស្រាបក្នុងឆ្នាំនៃពុទ្ធសករាជ2563នៅវេលាព្រឹកបានមកជួបជុំគ្នាដើម្បីសិក្សានៅព្រះវិន័យនៃយើងសិក្សាមកដល់ការបត់សង្ឃេតិសេសទី2ចិត្តចប់ដែរហើយបត់ឃេតិសេសទី2សិក្សាមកដល់ណាបត់ណាបត់នៅក្នុងសិក្ខាបទកាយសង្សកៈទី2នេះមានមកអង្គសឿនចន្ទីមុនសោតនាបត្តិមានអីខ្លះមិនឈរសិនអញ្ចឹងជាសំណាងរៀនណាសំសុខុតសោតនបត្តិនៅក្នុងកាយសង្សកៈសិក្ខាបទthank you.
រៀនទៅចេះណាដល់អត់រៀនអត់ចេះតើតោងការវិនិច្ឆ័យសិក្ខាបទ11វាដោយលក្ខណៈវិនិច្ឆ័យ17យ៉ាងចឹងក្នុង17យ៉ាងហ្នឹងដែលជាចាំបាច់ហ្នឹងគឺត្រូវចេះបញ្ញត្តិអណបត្តិនិងអង្គសិក្ខាបទគេហៅថាស្គាល់បត្តិស្គាល់អណបត្តិស្គាល់បត្តិហ្នឹងគឺស្គាល់សិក្ខាបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិស្គាល់អណបត្តិហ្នឹងគឺស្គាល់កិរិយាដែលប្រព្រឹត្តធ្វើទៅហើយវាអត់ត្រូវអបត្តិហើយនឹងត្រូវចេះអង្គសិក្ខាបទមួយមួយអាហ្នឹងបានយើងឯងវិនិច្ឆ័យបានប៉ុន្តែក៏ត្រូវត្រួតមើលវត្ថុនិទានអីចឹងដែរគោលសម្រាប់វិនិច្ឆ័យសិក្ខាបទលើប៉ុណ្ណឹងយើងអានបិដកទៅមុខទៀតសូមកាសពីសំណាក់លោកម្ចាស់គ្រូផុនតេលោកម្ចាស់គ្រូអង្គដើម្បីបានអាននៅបត្រៃបេដកតំព័រទី80លេខនេះទី87មេតេកានុក្រមគឺបញ្ជីរឿងតាមរបៀបដូចមានសេចក្តីខាងក្រមនេះរឿងមេតារឿងធីតារឿងបងប្អូនស្រីរឿងប្រពន្ធរឿងយកស្រីរឿងខ្ទៃរឿងស្រីដេកលក់រឿងស្រីស្លាប់រឿងតិរិឆានីរឿងរូបចម្លាក់ឈើរូបតកតារឿងស្រីចាប់គៀកពិខោរឿងស្រីឡើងលើស្ពានរឿងផ្លូវរឿងដើមឈើរឿងទុករឿងខ្សែរឿងដំបងរឿងពិខោចានស្រីដោយបាទរឿងស្រីថ្វាយបង្គំភិក្ខុរឿងភិក្ខុព្យាយាមចាប់ស្រីតែចាប់មិនត្រូវចាប់លេខគ្នា87អានតទៀតគ្រូលេខគ្នាបីដកលេខគ្នាទី88សម័យនោះឯងភិក្ខុមួយរូបចាប់ពលមេតាដោយសេចក្តីស្រឡាញ់មេតាភិក្ខុនោះមានសេចក្តីសង្ស័យថាអញត្រូវអបានសង្ឃាទិសេសទេដឹងទ
ើបក្រាបទូលសេចក្តីនោះដល់ព្រះមានព្រះភិក្ខុព្រះអង្គត្រាស់ព្រះអង្គទ្រង់ត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេតែត្រូវត្រឹមអបាទទុគតសម័យនោះឯងភិក្ខុមួយរូបចាប់ពណ៌កូនស្រីចាប់ពណ៌កូនស្រីដល់សេចក្តីស្រឡាញ់កូនស្រីពេកចាប់ពណ៌ប្អូនប្អូនស្រីដល់សេចក្តីស្រឡាញ់បងបងប្អូនស្រីភិក្ខុនោះមានសេចក្តីសង្ស័យទើបប្រាប់ទូលសេចក្តីនោះដល់ព្រះមានព្រះភិក្ខុព្រះអង្គទ្រង់ត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេត្រូវតែត្រឹមអបាទទុគតចប់លេខនេះទី88អានទីលេខនេះទី89សម័យនោះឯងភិក្ខុមួយរូបចាប់កាយស្រីដោយចាប់កាយស្រីដោយប្រពន្ធពីដើមប្រពន្ធពីដើមភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុអ្នកឯងត្រូវអបាទសង្ឃាទិសេះហើយសម័យនោះឯងភិក្ខុមួយរូបចាប់ត្រូវកាយយៈស្រីភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេត្រូវតែត្រឹមអបាទថលច័យសម័យនោះឯងភិក្ខុមួយរូបចាប់ត្រូវកាយរបស់ចាប់ត្រូវកាយមនុស្សខ្ទើយភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេត្រូវតែត្រឹមអបាទថលច័យសម័យនោះឯងភិក្ខុមួយរូបចាប់ត្រូវកាយស្រីដែលកំពុងដេកលក់ភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុអ្នកឯងត្រូវអបាទសង្ឃាទិសេះហើយភិក្ខុសម័យនោះឯងភិក្ខុមួយរោគចាប់ត្រូវកាយស្រីដែលស្លាប់ហើយភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេត្រូវតែត្រឹមអបាទថលច័យសម័យនោះឯងភិក្ខុមួយរោគចាប់ត្រូវកាយសត្វដេរច័ន្ទនេះភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេត្រូវតែត្រឹមអបាទទុគតសម័យនោះឯងភិក្ខុមួយរោគចាប់ត្រូវរោគឈើធ្វើជារោគស្រីភិក្ខុនោះមានសេចក្តីសង្ស័យពេលព្រះអង្គត្រាស់ថាមនីភិក្ខុមិនត្រូវអបាទសង្ឃាទិសេះទេត្រូវតែត្រឹមអបាទទុគតចប់លេខនេះទី89តកថាទំព័រទី54លេខនេះទី88ហាចុងក្រមើខុសត្រូវហើយក្រាស់ហើយលេខនេះទី88វិន័យតវត្ថុក្នុងសង្ឃាទិសេសសិក្ខាបទទី2គបបីជ្រាបវិន័យឆៃក្នុងវិន័យតវត្ថុទាំងឡាយតទៅនេះពីបាត់ថាមាតុយាមាតុមាតុពេមេញចាប់ពលមេដាដោយសេចក្តីស្រឡាញ់មេដាសេចក្តីថារមែងចាប់ពលកាយរបស់មេដាដោយសេចក្តីស្រឡាញ់ជាមេដាក្នុងរឿងកូនស្រីនិងរឿងបងប្អូនស្រីក៏មានន័យដោយក៏មានន័យនេះដូចគ្នាក្នុងព្រះបាលីនោះព្រះមានព្រះភិក្ខុពីនៃអបັດតុកតដល់ដូចគ្នាទាំងអស់ដល់ភិក្ខុដែលចាប់ពលដោយសេចក្តីស្រឡាញ់អាស្រ័យផ្ទះថាអ្នកនេះជាមេត្តារបស់យើងនេះជាធីតារបស់យើងនេះជាបងប្អូនស្រីរបស់យើងព្រោះដែល
ព្រោះដែលឈ្មោះថាមនុស្សស្រីសំបីទាំងអស់ទោះជាមេដាក៏ដោយជាធីតាក៏ដោយជាសត្រូវដល់ប្រមចរិយាទាំងអស់ក៏ការពិខររលឹកដល់ព្រះអាចញារបស់ព្រះមានប្រភេទនេះបើសំបីថាឃើញមេដាត្រូវក្រសែទឹកបនសັດទៅមិនគួរចាប់ពាល់ដោយដៃឡើយតែភិក្ខុដែលឆ្លៀសគប្បីនាំទុកឬបនផ្ទះក្តារឬកំណាត់ដើមចេកឬកំណាត់ឈើចូលទៅឲ្យកាលទុកជាដើមនោះមិនមានសំបីសំពតកាសាវៈក៏គួរនាំទៅដាក់ទុកខាងមុខតែមិនគួរពោលថាចូលចាប់ត្រង់នេះកាមេដាចាប់ហើយក៏បីទាញមកដោយធ្វើក្នុងចិត្តថាយើងទាញបរិខាមកក៏បើមេដាខ្លាយក៏បីទៅខាងមុខហើយលោមលោមថាកុំខ្លាចបើមេដាត្រូវទឹកបនសັດទៅប្រញាប់ឡើងក៏ឬចាប់ត្រង់ដៃរបស់ភិក្ខុដែលជាបតភិក្ខុកុំរលាស់ឬពោលថាជះទៅស្រីចាស់ឡើយគបបីនាំទៅឲ្យដល់លើកោកកាមេដាចាប់ជាប់លបាប់ភក់ក្តីធ្លាក់ចុះទៅក្នុងអណ្ដងក្តីមានន័យដូចគ្នានេះអតិបាយថាភិក្ខុគបបីបោះខ្សែឬសំពត់ទៅក្នុងភក់ឬអណ្ដងដឹងសភាពដែលមេដាយកដៃចាប់ហើយទាញឡើងតែកុំគបបីចាប់ពណ៌ឡើយអធិប្បាយវត្ថុដែលជាអនាម័កក៏ពិតមែនតែរាងកាយរបស់មេទុក្រាមតែម្យ៉ាងប៉ុណ្ណោះដែលជាអនាម័កក៏មិនមែនតែក៏មិនមែនតែរាងកាយរបស់មេទុក្រាមតែម្យ៉ាងប៉ុណ្ណោះដែលជាអនាម័កសំបីសំពត់ស្លៀកនិងសំពត់ដណ្ដប់ក្តីវត្ថុជាគ្រឿងប្រដាប់ក្តីដោយហើយទៅសំបីកំរងស្មៅក៏ដោយចិញ្ចៀនស្លឹកថ្នោតក៏ដោយក៏ជាអនាម័កទាំងអស់ក៏ឯសំពត់ស្លៀកនិងសំពត់ដណ្ដប់នោះតាំងតប់ក៏ដើម្បីត្រូវការប្រើជាគ្រឿងប្រដាប់ប៉ុណ្ណោះក៏ប្រសិនបើមានទុក្រាមដាក់សំពត់ឆ្លៀកឬសំពត់ដណ្ដប់ទុកក្នុងទីចិត្តជើងដើម្បីត្រូវការឲ្យផ្លាស់ជាជីវរសំពត់នោះសំគាល់ក៏បណ្ដាគ្រឿងប្រដាប់ភណ្ឌៈដែលជាកប្បយៈមានគ្រឿងប្រដាប់សីស័កជាដើមដែលមានទុក្រាមប្រកេនថាលោកម្ចាស់ចូលលោកម្ចាស់មេត្តាទទួលវត្ថុនេះចុះភិក្ខុគួរទទួលទុកដើម្បីជាគ្រឿងប្រើមានស្រោមកំបិតកោនិងមជុលជាដើមចំណែកភណ្ឌៈដែលធ្វើដោយមាសប្រាក់និងកែវមកដាជាដើមជាអនាម័កពិតសូម្បីគេប្រកើនក៏មិនគួរទទួលមួយទៀតមិនមែនតែគ្រឿងប្រដាប់ដែលតាក់តែងរាងកាយរបស់ស្ត្រីទាំងនោះតែប៉ុណ្ណោះ
តាមយ៉ាងប៉ុណ្ណោះដែលជាអនាម័សទោះជារោគឈើក្តីរោគផ្លុងក្តីរោគផ្លុកក្តីរោគដែកក្តីដែកក្តីរោគសន់សំណរក្តីរោគកំណរក្តីគំនូរោគកំណូក្តីរោគថោក្តីរោគដែលសម្រេចដោយរតនៈគ្រប់យ៉ាងក្តីដែលគេធ្វើសន្និដ្ឋាននៃស្រីសន្និដ្ឋាននៃស្រីដោយហើយទៅសំបីរោគដែលសូនដោយម្សៅក៏ជាអនាម័សទាំងអស់នោះតែបានរបស់ដែលគេប្រកាសថាវត្ថុនេះចោជារបស់លោកម្ចាស់វារបស់ដែលសម្រេចដោយរតនៈគ្រប់យ៉ាងទំលាយរោគដ៏សេះបងអោនយកវត្ថុដែលគួរជាគ្រឿងឧបករណ៍ចោក្នុងគ្រឿងឧបករណ៍និងវត្ថុដែលគួរប្រើប្រាស់ចោក្នុងរបស់សម្រាប់ប្រើប្រាស់ដើម្បីប្រយោជន៍ដល់ការប្រើប្រាស់គួរមួយទៀតសំបីគណៈសមកាពីសំណាក់លោកគ្រូនិងផនទេគ្រប់អង្គដើម្បីអានបន្តនៅក្នុងទំព័រ58មួយទៀតសំបីធញ្ញជាតិ7ប្រភេទក៏ជាអនាម័សដូចគ្នានឹងរូបស្ត្រីដូច្នោះព្រោះដូច្នោះកាលដើរទៅតាមវាលស្រែកុំដើរចាប់ពាល់គ្រាប់ធញ្ញជាតិសំបីដែលកើតនៅក្នុងវាលស្រែនោះទៅបណ្ដាលបើមានធញ្ញជាតិដែលគេហាលទុកក្បែរទ្វារផ្ទះឬក្បែរផ្លូវនឹងផ្នែកខាងលើបើមានផ្លូវដើរកុំដើរជាន់កាលផ្លូវដើរមិនមានក៏បីអធិដ្ឋានឲ្យជាផ្លូវឲ្យដើរទៅចុះមនុស្សទាំងឡាយក្រាលអាសនៈប្រគេនលើគំនរធញ្ញជាតិក្នុងផ្ទះនិងអង្គុយក៏គួរជន់ពួកខ្លះចាក់ធញ្ញជាតិក៏ទុកក្នុងរោងឆាន់បើអាចនឹងឲ្យនាំចេញបានក៏គប្បីឲ្យនាំចេញបើមិនអាចកុំជន់ធញ្ញជាតិគប្បីដាក់នៅតាំងក្នុងទីមួយហើយអង្គុយចុះបើមិនមានឱកាសពួកអ្នកស្រុកក្រាលអាសនៈប្រគេននៅលើគំនរធញ្ញជាតិនោះឯងគប្បីអង្គុយចុះសូម្បីក្នុងធញ្ញជាតិដែលនៅលើតូក៏មានន័យយ៉ាងនេះដូចគ្នាសូម្បីអបរណជាតិមានសណ្ដែកបាយនិងសណ្ដែករាជមាសជាដើមក្តីផ្លែឈើមានថ្នោតនិងខ្នោជាដើមក្តីដែលកើតក្នុងទីនោះភិក្ខុមិនគួរចាប់លេងសូម្បីក្នុងអបរណជាតិនិងផ្លែឈើដែលអ្នកស្រុកប្រមូលជាគំនរទុកក៏មានន័យដូច្នេះដូចគ្នាតែការដែលភិក្ខុកាន់យកផ្លែឈើដែលជ្រុះអំពីដើមក្នុងព្រៃដោយតាំងចិត្តថានឹងឲ្យដល់ពួកអនុបសម្បានគួររតន10ប្រការបណ្ដារតន10ប្រការទាំងនេះគឺមុក្តាមនីពិទូសាំងសិលាប្រវាលប្រាក់មាសទទឹមមរកតមុក្តាតាមធម្មជាតិមិនទាន់បានឆ្នៃនឹងចោះភិក្ខុចាប់ពាល់បានអាចារ្យពួកខ្លះពោលថារតនៈដ៏សេះជាអនាម័សតែក្នុងមហាបច្ចរិយលោកពោលថាមុក្តាដែលឆ្នៃហើយក្តីដែលមិនទាន់ឆ្នៃក្តីជាអនាម័សនិងភិក្ខុទទួលដើម្បីប្រយោជន៍ជាមូលតម្លៃនៃវត្ថុរមែងមិនគួរតែទទួលដើម្បីជាថ្នាំដល់អ្នកកើតរោគខ្លងគួរមនីប្រភេទពណ៌ខៀវនិងលឿងជាដើមសូម្បីទាំងអស់
ដោយហើយទៅសំបីកែវផលិតធម្មជាតិដែលគេខាត់ឆ្នៃនិងក្រឡឹងហើយជាអនាម័កតែមនីតាមធម្មជាតិផុតអំពីអណ្ដូងកើតលោកពោថាភិក្ខុនឹងទទួលយកទុកដើម្បីជាមូលតម្លៃនៃវត្ថុមានបាតជាដើមក៏គួរសំបីមនីនោះលោកហាមទុកក្នុងមហាបច្ចរិយកញ្ចក់កែវដែលគេស្លោធ្វើទុកតែម្យ៉ាងប៉ុណ្ណោះលោកពោលថាគួរសូម្បីក្នុងពិទូក៏មានវិនិច្ឆ័យដូចគ្នានឹងកែវមនីសាំងនឹងជាសាំងសម្រាប់ផ្លុំត្រែសាំងក្តីដែលគេខាត់និងឆ្នៃហើយក្តីប្រដាប់ដោយរតនៈស្រេះដោយរតនៈក្តីជាអនាម័កសាំងសម្រាប់ដួសទឹកផឹកដែលខាត់ហើយក្តីមិនទាន់បានខាត់ក្តីជារបស់គួរចាប់ពាល់បានពិតមួយទៀតរតនៈដ៏សេសភិក្ខុទទួលទុកដើម្បីប្រើជាថ្នាំបន្តភ្នែកជាដើមក្តីដើម្បីជាមូលតម្លៃនៃវត្ថុក្តីគួរសិលាដែលខាត់និងឆ្នៃហើយប្រដាប់ដោយរតនៈមានពណ៌ដូចសណ្ដែកបាយប៉ុណ្ណោះជាអនាម័កសិលាដ៏សេសភិក្ខុកាន់យកមកដើម្បីប្រើជាថ្មសំលៀងកំបិតជាដើមក៏បានក្នុងពាក្យនេះអាចារ្យពួកខ្លះពោលថាបទថារតនៈសង្ឃយុត្តាបានដល់សិលាដែលស្លោរំលាយផ្សំជាមួយនឹងមាសកែវប្រវាលដែលខាត់និងឆ្នៃហើយជាអនាម័កប្រវាលដ៏សេះជាអនាម័កគួរចាប់ពាល់បានអីយ៉ាមែននេះជាអាម៉ាស់គួរចាប់ពាល់បាននិងភិក្ខុទទួលទុកដើម្បីចាយវាជាមូលតម្លៃនៃវត្ថុគួរតែក្នុងមហាបច្ចរិយពោលថាប្រវាលដែលខាត់ហើយក៏ដោយមិនបានខាត់ក៏ដោយជាអនាម័កទាំងអស់និងទទួលទុកមិនសមគួរមាសនិងប្រាក់សូម្បីគេធ្វើជារូបពណ៌គ្រប់រូបពណ៌គ្រប់វត្ថុគ្រប់យ៉ាងជាអនាម័កនិងជារបស់មិនគួរទទួលទុកចាប់ផ្ដើមតាំងពីនៅជារ៉ែបានលើថាឧត្តររាជអរោះណាឧត្តររាជអរោះឲ្យសាងព្រះចេតិយមាសបញ្ជូនទៅប្រគេនព្រះមហាបទុមថេរៈព្រះថេរៈហាមថាមិនគួរផ្កាឈូកមាសនិងផ្កាយមាសជាដើមមាននៅត្រង់ទីលានព្រះចេតិយសូម្បីវត្ថុទាំងនោះក៏ជាអនាម័កតែពួកភិក្ខុដែលនៅថែទាំព្រះចេតិយតាំងនៅក្នុងឋានៈជាអ្នកចោលរូបយៈព្រោះហេតុនោះលោកទៅពោថាភិក្ខុទាំងនោះនឹងស្ទាបអង្អែលមើលក៏គួរតែពាក្យនោះលោកហាមទុកក្នុងករន្ទីលោកអនុញ្ញាតត្រឹមតែប៉ុណ្ណេះថានឹងសម្អាតសម្បុកពីងពីងលើព្រះចេតិយមាសគួរលោកពោទុកក្នុងអត្ថកថាទាំងពួងថាសូម្បីលោហៈដែលកលៃមាសក៏មានកតេដូចមាសដែរចាត់ជាអនាម័កចំណែកគ្រឿងប្រើប្រាស់ក្នុងសេនាសនៈជាកពយៈទាំងអស់ព្រោះដូច្នោះគ្រឿងបរិក្ខារប្រចាំសេនាសនៈសូម្បីគ្រប់យ៉ាងដែលធ្វើដោយមាសនិងប្រាក់ជាអនាម័កជាអាម៉ាស់គួរចាប់ពាល់បានពួកអ្នកស្រុកសាងមណ្ឌបកែវជាស្ថានទីសម្ដែងព្រះធម៌វិន័យដល់ភិក្ខុទាំងឡាយមានសសរកែវផលិតប្រដាប់ប្រដាដោយភួងកែវការដែលភិក្ខុទាំងឡាយនឹងថែរក្សាគ្រឿងឧបករណ៍ទាំងអស់ក្នុងរតនមណ្ឌបនោះគួរត្បូងទទឹមនិងមរកតដែលខាត់និងឆ្នៃហើយជាអនាម័កដែលនៅមិនទាន់បានខាត់និងឆ្នៃក្រៅនេះលោកពោលថាជាអាម៉ាស់
ភិក្ខុនឹងទទួលទុកដើម្បីប្រើជាមូលតម្លៃនៃវត្ថុគួរតែក្នុងមហាបច្ចរិយពោថាត្បូងទទឹមនឹងមរកតដែលខាត់ហើយក្តីដែលនៅមិនទាន់បានខាត់ក្តីជាអនាម័សដោយប្រការទាំងពួងនឹងភិក្ខុទទួលទុកមិនគួរអាវុធគ្រប់ប្រភេទជាអនាម័សសូម្បីគេប្រគេនដើម្បីប្រយោជន៍ចំណាយជាមូលតម្លៃនៃវត្ថុក៏មិនគួរទទួលទុកសូមឈ្មោះថាការលក់ដូរសត្រារមែងមិនសមគួរសូម្បីដងធ្នូសុតសុតក្តីខ្សែធ្នូក្តីជន្លួញក្តីកង្វេដំរីដោយហោចទៅសូម្បីកំបិតនិងពូថៅជាដើមដែលគេធ្វើសម្រាប់ជាអាវុធក៏ជាអនាម័សបើមានអ្នកណាអ្នកណាយកលំពែងឬស្នមកដាក់ទុកក្នុងវិហារកាលនឹងជម្រះវិហារក៏បីបញ្ជូនដំណឹងទៅប្រាប់ដល់ពួកម្ចាស់របស់ថាចូលនាំចេញទៅបើពួកគេមិននាំទៅកុំឲ្យរបស់នោះកំរើកហើយក៏បីជម្រះវិហារចោះភិក្ខុឃើញដាវក្តីលំពែងក្តីស្នក្តីធ្លាក់នៅក្នុងសមរភូមិប្រយុទ្ធក៏បីយកថ្មឬរបស់អ្វីអ្វីដំដាវនេះតាមពិតនោមនេះនោមដាវចាញ់ហើយកាន់យកទៅដើម្បីប្រើធ្វើជាកំបិតគួរក៏ដំដាវដំត្រូវដំធ្វើជាកំបិតសូម្បីភិក្ខុញែករបស់ក្រៅនេះចាញ់ហើយកាន់យករបស់យ៉ាងណាមួយដើម្បីប្រើជាកំបិតយ៉ាងណាមួយដើម្បីប្រើជាឈើច្រត់ជាដើមគួរចំណែកគ្រឿងអាវុធដែលគេប្រគេនថាសូមលោកម្ចាស់ទទួលអាវុធនេះទុកភិក្ខុនឹងទទួលសូម្បីទាំងអស់ដោយតាំងចិត្តថាយើងនឹងធ្វើឲ្យវិនាសអស់ហើយធ្វើឲ្យជាកបិយភណ្ឌៈដូច្នេះគួរគ្រឿងចាប់សត្វមានលោបដាក់ត្រីនិងអន្ទាក់តាក់សត្វជាដើមក្តីគ្រឿងការពារកូនសមានខែលនិងសំណាញ់ជាដើមក្តីជាអនាម័សគ្រប់យ៉ាងក៏បណ្ដាអន្តៈសត្វនិងគ្រឿងការពារកូនសដែលបានមកដើម្បីជាគ្រឿងប្រប្រាស់គ្រាដំបូងភិក្ខុនឹងកាន់យកសំណាញ់ដោយតាំងចិត្តថាយើងនឹងចងទុកដើម្បីរុំជាឆ័ត្រទុកខាងលើនៃអាសនៈឬព្រះចេតិយគួរសូម្បីគ្រឿងការពារកូនសទាំងអស់ភិក្ខុទទួលទុកដើម្បីប្រើជាមូលតម្លៃនៃភណ្ឌៈក៏សមគួរព្រោះថាគ្រឿងការពារកូនសនោះជាគ្រឿងការពារនៅការបៀតបៀនអំពីអ្នកដតីមិនមែនជាគ្រឿងធ្វើការបៀតបៀនដូចនេះឯងនឹងទទួលខែលដោយតាំងចិត្តថាយើងនឹងធ្វើជាភាជាអ្នកដាក់ឈើស្ទុនដូចនេះក៏គួរគ្រឿងតន្ត្រីមានប៉ុននឹងស្គរជាដើមដែលរឹតបន្តឹងដោយស្បែកជាអនាម័សតែក្នុងករន្ទីលោកពោលថាតួស្គរស្បែករឹតបន្តឹងស្គរក្តីតួប៉ុនខ្សែរឹតបន្តឹងប៉ុនក្តីស្នោកតតេក្តីស្បែកគេបិទទុកត្រង់កណ្ដាប់មាត់ក្តីដងប៉ុនក្តីជាអនាម័សទាំងអស់ទោះជារឹតបន្តឹងដោយខ្លួនឯងឬឲ្យអ្នកដតីគេរឹតបន្តឹងក្តីនិងប្រគំដោយខ្លួនឯងឬឲ្យអ្នកដតីគេប្រគំក្តីមិនបានទាំងអស់នោះសូម្បីឃើញគ្រឿងតន្ត្រីដែលពួកមនុស្សធ្វើការបូជាហើយចោលទុកក្នុងលានព្រះចេតិយកុំធ្វើឲ្យឃ្លាតចាកទីឡើយក៏បីបោះទៅក្នុងចន្លោះចន្លោះតែក្នុងមហាបច្ចរិយលោកពោថាក្នុងវេលាចាក់សំរាមក៏បីនាំទៅដោយកំណត់ថាជាសំរាមហើយដាក់ទុកក្នុងចំណែកម្ខាងគួរសូម្បីទទួលទុកដើម្បីប្រើជាមូលតម្លៃនៃវត្ថុក៏គួរតែដែលបានមកដើម្បីត្រូវការនិងប្រើប្រាស់និងកាន់យកដើម្បីត្រូវការធ្វើឲ្យជាបរិខានោះនោះដោយតាំងចិត្តយ៉ាងនេះថា
យើងនឹងធ្វើស្នោកប៉ិននិងស្នោកស្គរឲ្យជាភាជាអ្នកដាក់ឈើស្ទុនស្បែកនឹងធ្វើជាស្រោមកំបិតហើយធ្វើតាមដែលតាំងចិត្តយ៉ាងនោះយ៉ាងនោះគួរគណៈចង់ចប់គ្នាលេខ88មេរៀនចំណុចនេះជាចំណុចសំខាន់ណាស់សម័យសពថ្ងៃនេះគេអត់បានយល់ដឹងក្នុងព្រះវិន័យទេក៏ចេះតែលើកឡើងវិនិច្ឆ័យក្នុងន័យផ្សេងផ្សេងចឹងទៅមកដល់មានរូបភាពគេគូក្នុងរូបភាពផ្សេងផ្សេងទៀតអាហ្នឹងវារឿងមិនមានសធាក្នុងព្រះសម្មាសម្ពុទ្ធនេះមិនដឹងត្រូវមកខំយ៉ាងម៉េចទេហ្នឹងយ៉ាងតើមានសធាក្នុងព្រះសម្មាសម្ពុទ្ធក្នុងធម្មវិន័យចឹងវាជាសំខាន់ជាចាំបាច់រឿងសទ្ធានឹងទៅអត់សទ្ធាទៅបខំមិនទៅខំឲ្យជឿអាចទៅរួចទេឡើយយើងមើលមេរៀនស្ដាប់នឹងសង្កេតមើលផងទៅនៅក្នុងលេខនេះ88លេខ88នេះនិយាយអំពីភិក្ខុចាប់មេត្តាចាប់បងប្អូនស្រីដោយសេចក្តីស្រឡាញ់ថាជាមេត្តាថាជាបងប្អូនស្រីចឹងក្នុងសេចក្តីហ្នឹងព្រះអង្គត្រាស់ថាត្រូវបាត់អីត្រូវបាត់ទុកត់គេហៅថាសេចក្តីស្រឡាញ់អាស្រ័យផ្ទះឡាញ់ទៅជាមេត្តាជាបងជាប្អូនអញ្ចឹងទៅក្នុងអត្ថកថានោះលោកពយល់ច្រើនរហូតដល់អនាមសវត្ថុនិយាយអំពីវត្ថុដែលមិនត្រូវចាប់ពលផ្សេងផ្សេងហ្នឹងច្រើនទៀតអត្ថកថាចាប់ពលកូនស្រីត្រូវបាត់អីប៉ះពាល់កូនស្រីត្រូវបាត់ទុកត់ដែរចាប់ពាល់មេត្តាចាប់ពាល់កូនស្រីចាប់ពាល់បងស្រីចាប់ពាល់ប្អូនស្រីក្នុងចំណុចហ្នឹងមាន4អញ្ចឹងការប៉ះពាល់ដោយសេចក្តីស្រឡាញ់អាស្រ័យផ្ទះតែជាមេត្តាជាកូនជាបងជាប្អូនអញ្ចឹងទៅវាប្រិតទៅជាបាត់ទុកត់មិនត្រូវបាត់សង្ឃេតិសេះទេ
ហើយយើងមើលសេចក្តីក្នុងអត្ថកថាហ្នឹងពយលច្រើនពយលរហូតដល់តកតងឬមេត្តាត្រូវទឹកមិនសັດទៅឬក៏ធ្លាក់ចុះក្នុងអន្លង់ជាប់ផង់ជាប់ពួកអីជាដើមហ្នឹងថាតើត្រូវជួយសង្គ្រោះដោយវិធីណាអញ្ចឹងតាមន័យអត្ថកថាលោកពយលនិយាយថាវិខចាប់ពលកាយមេត្តាដោយសេចក្តីស្រឡាញ់ថាជាមេត្តាហើយចាប់ពលកាយកូនស្រីដោយសេចក្តីស្រឡាញ់ថាជាកូនស្រីចាប់ពលកាយបងស្រីដោយសេចក្តីស្រឡាញ់ថាជាបងស្រីចាប់ពលកាយប្អូនស្រីដោយសេចក្តីស្រឡាញ់ថាជាប្អូនស្រីត្រូវបាត់ទុកត់អញ្ចឹងក្នុងបាលីហ្នឹងគឺព្រះអង្គត្រាស់ថាជាបាតុកតទាំងអស់ដល់ភិក្ខុដែលចាប់ដោយសេចក្តីស្រឡាញ់អាស្រ័យផ្ទះដែលស្រឡាញ់អាស្រ័យផ្ទះហ្នឹងគឺថានេះជាមេត្តារបស់យើងនេះជាកូនស្រីរបស់យើងនេះជាបងប្អូនស្រីរបស់យើងទៅអត់មានលើសអំពីហ្នឹងទេណាប៉ុន្តែក្នុងវិន័យព្រះអង្គហាមមិនឲ្យប៉ះពាល់ដោយសារអីអត្ថកថាលោកបញ្ជាក់ថាព្រោះមនុស្សស្រីសំបីទាំងអស់ទោះជាមេត្តាក៏ដោយជាកូនក៏ដោយជាសត្រូវដល់ព្រះមច្ចរិយៈអដ្ឋិមលាំងព្រះមច្ចរិយៈស្ត្រីហ្នឹងគឺជាមន្ទិលរបស់ព្រះមច្ចរិយៈធម៌ក្នុងទីនេះលោកសំដែងថាជាសត្រូវជាសត្រូវដល់ព្រះមច្ចរិយៈអញ្ចឹងវាអត់មានប្រយោជន៍អីដែលការប៉ះពាល់អីទៅនឹងទេណាសំបីការប៉ះពាល់មិនប្រត់ទៅក្នុងនំរេចកាយសង្សកៈនឹងក៏ដោយក៏មិនគួរប៉ះពាល់អញ្ចឹងបានអត្ថកថាលោកបញ្ជាក់ថាកកាលវិខរលឹកដល់ព្រះអញ្ញារបស់ព្រះមានប្រភេទនេះបើសំបីថាឃើញមេត្តាត្រូវក្រសែទឹកមិនសັດទៅមិនគួរចាប់ពលដោយដៃឡើយតែភិក្ខុដែលឆ្លាតក៏បីនាំទូកឬបន្ទះក្តារឬកំណាត់ដើមជែកឬកំណាត់ឈើចូលទៅឲ្យកាលទូកជាដើមនោះមិនមានបើណែមានទូកយកទូកអីជាដើមទៅឲ្យគាត់តោងឲ្យគាត់កាន់ឲ្យឡើងទូកទៅប៉ុន្តែដល់ពេលទូកជាដើមហ្នឹងអត់មានហ្នឹងត្រូវធ្វើម៉េចចឹងលោកសំដែងថាសំបីសម្ពុតការសាយៈក៏គួរនាំទៅដាក់ទុកខាងមុខតែមិនគួរពោលថាចូលចាប់ត្រង់នេះចឹងមានន័យថាបើសិនជាទូកមិនទះក្តារដើមជែកកំណាត់ឈើអត់មានទេសំបីសម្ពុតការសាយៈហ្នឹងក៏គួរបោះទៅដាក់នៅពីខាងមុខទៅឲ្យគាត់ចាប់ទៅប៉ុន្តែមិនគប្បីបង្គាប់ថាចូលចាប់ត្រង់នេះណាអាហ្នឹងការបង្គាប់វិជ្ជាហ្នឹងគឺអត់បានទេចឹងបានលោកសំដែងទៀតថាកាលមេត្តាចាប់ហើយគប្បីទាញមកដោយធ្វើទុកក្នុងចិត្តថាយើងទាញបរិខាមកកងបើមេត្តាខ្លាចគប្បីទៅខាងមុខហើយលួងលោមថាកុំខ្លាច
បើមេត្តាត្រូវទឹកមិនសັດទៅប្រញាប់ឡើងកបើចាប់កអញ្ចឹងទៅលោកទៅកំមុកក៏ចាប់ដោយសារសេចក្តីភ័យខ្លាចតក់ស្លុតទៅក៏ចាប់កអញ្ចឹងទៅចាប់កលោកហ្នឹងឬចាប់ត្រង់ដៃរបស់ភិក្ខុដែលជាបុត្របបិខោដែលជាកូនហ្នឹងភិក្ខុកំរលាស់ឬពោលថាជះទៅជះទៅឡើយក៏បែងនាំទៅឲ្យដល់លើគុកកាលមេតាចោតរបស់ពួកដីលាក់ចុះទៅក្នុងអណ្ដូងដីមានន័យដូចគ្នានេះអធិប្បាយថាភិក្ខុក៏បែងបោះខ្សែឬក៏សំពត់ទៅក្នុងពួកឬក៏អណ្ដូងដឹងសភាពដែលមេតាយកដៃចាប់ហើយទាញឡើងតែកំក៏បែងចាប់ពណ៌ឡើយមែនឯងកុំឲ្យចាប់ពណ៌ត្រូវកាយចឹងកិច្ចដ៏សំគួរគឺត្រឹមតែបោះសម្បុរការសច្ចៈឲ្យគាត់តោងឲ្យទាញឡើងមកអាហ្នឹងវិធីនៃការជួយសង្គ្រោះពេលដែលមេត្តាត្រូវទឹកមិនសັດទៅចឹងទៅលាក់ចុះកាន់ខ្សែទឹកសេចក្តីនេះតាមនៃបញ្យលនៅក្នុងដីកាលោកសំដែងថាមិនមែនចំពោះតែមេត្តាម្យ៉ាងទេសំបីស្ត្រីដតីក្រៅអំពីមេត្តាហ្នឹងក៏អាចធ្វើចឹងបានដូចគ្នាដោយសេចក្តីករុណាមិនមែនធ្វើដោយប្រការដតីទេគឺធ្វើដោយសេចក្តីករុណាសំបីស្ត្រីដតីក្រៅអំពីមេត្តាអញ្ចឹងវិធីនៃការជួយសង្គ្រោះសម្រាប់បព្វជិតអ្នកបុសហ្នឹងគឺជួយទៅតាមធម៌តាមវិន័យតាមអ្វីដែលអាចធ្វើបានបើលើសអំពីអ្វីដែលលោកអាចធ្វើបានអាហ្នឹងមានតែគិតតាមធម៌ហើយណាសត្វទាំងឡាយមានកម្មជារបស់ខ្លួនហ្នឹងពីព្រោះយើងវាអត់មានសមត្ថភាពអីជួយលើសអំពីហ្នឹងណាបានន័យថាវាហួសអំពីអ្វីដែលយើងអាចជួយបានបានន័យថាអាហ្នឹងវាមិនមែនជាសមត្ថភាពរបស់យើងណែយកវាមកពីពុទ្ធកម្មបណ្ដាយំនឹងពុទ្ធវិបាកបណ្ដាយំឬក៏បណ្ដាយមីនេះយកអង្គត្រីអញ្ចឹងហើយនៅក្នុងលក្ខណៈទី3ស្រឡាញ់នេះអត់ដៃផ្ទះហ្នឹងអានឹងចាប់ដៃសេចក្ដីស្រឡាញ់ស្រីផ្ទះហ្នឹងវាត្រូវបាត់ទុកកត់ហ្នឹងឯងទៅបណ្ដាយមីពីគុំដល់កណាអានេះវាក្រន់ថាបើយើងគិតមើលទៅតាមសិក្ខាបទរបស់បញ្ញត្តិហ្នឹងមានន័យថានៅក្នុងវិនិតវត្ថុវាមានរឿងរ៉ាវជាប់តាក់ទងដោយម្ដាយកូនស្រីបងស្រីបងស្រីអញ្ចឹងលើសអំពីហ្នឹងទៅអត់មានអត់មានទេអញ្ចឹងណាប៉ុន្តែបើសិនជាយើងចាប់ដោយសេចក្ដីស្រឡាញ់អាស្រ័យផ្ទះដូចថាគាត់នឹងជាម្ដាយមីងជាអ៊ំស្រីដែលថាដោយសេចក្តីស្រឡាញ់ហ្នឹងគឺថាវាអត់មានលឹះអំពីហ្នឹងអញ្ចឹងណាគាត់ថាជាម្ដាយមីងជាអ៊ំអីចឹងទៅជាញាតិអញ្ចឹងក៏វានៅតែត្រូវអបັດប៉ុន្តែអបັດនេះវាមិនជាសង្ឃេតិសេសទេដោយសារវាអត់មានអំរេចក្នុងកែសង្សកៈសំបីម្ដាយជាដើមនឹងក៏ដោយបើមានអំរេចក្នុងកែសង្សកៈក៏ប្រិតទៅជាសង្ឃេតិសេសដែរបណ្ដៃកាលណាបើអត់មានអំរេចក្នុងកែសង្សកៈរិគៈណាវាអត់មានកែសង្សកៈរិគៈតម្រេចទៅនៅក្នុងការស្ទេបង្អែលប៉ះពាល់ហ្នឹងបណ្ដៃគាត់តែចាប់ដោយសេចក្ដីស្រឡាញ់អាស្រ័យផ្ទះថាជាម្ដាយអ្នកនេះជាម្ដាយជាកូន
ជាបងជាប្អូនអញ្ចឹងទៅឬក៏ជាម្ដាយមីងម្ដាយធំអីអញ្ចឹងទៅរឿងប៉ុន្តែម្ដាយមីងម្ដាយធំហ្នឹងវាអត់មាននៅក្នុងមេដងទេមិនសំគួរទេអាហ្នឹងវាលឹកហើយណាអាហ្នឹងបានទេណាបើណែយើងសង្កេតពិនិត្យមើលចិត្តទៅវាសំខាន់គឺកាយសង្សកិរិយៈបើនិយាយវាអង្គបានន័យវាតកតងកាយសង្សកិរិយៈបានន័យថាកាយសង្សកិរិយៈហ្នឹងតម្រេកក្នុងការស្ទាបអង្អែលតាមណៃរិយៈហ្នឹងណារិយៈហ្នឹងគឺតម្រេកសេចក្តីត្រេកអរត្រេកត្រអាលរីករាយទៅនៅក្នុងការស្ទាបអង្អែលប៉ះពាល់ហ្នឹងអញ្ចឹងអង្គវាមានហៅថាកាយសង្សកិរិយៈតម្រេកកាយសង្សកិក្នុងការស្ទាបអង្អែលបើអត់មានតម្រេកហ្នឹងទេវាមិនប្រព្រឹត្តទៅជាសង្ខេរិសេសទេបណ្ដៃវាអាចប្រព្រឹត្តទៅជាបរតីអញ្ចឹងណាវាជាអនាមសវត្ថុអញ្ចឹងបើអត់មានកាយសង្សកិរិយៈទេវាមិនត្រូវសង្ខេរិសេសទេបណ្ដៃវាអាចប្រព្រឹត្តទៅជាបត្តកតបណ្ដៃក៏មិនមែនយើងចេះតែទៅដើរទៅចាប់គេចាប់ឯងសំបីថាជាម្ដាយមីងម្ដាយធំឯនឹងក៏ដែរជាម្ដាយចិញ្ចឹមឯនឹងក៏ដែរក៏មិនមែនយើងចេះតែទៅចាប់ណាអានឹងតែលើសពីម្ដាយវាមិនសូវអីប្រហែលទេតែលើសពីហ្នឹងទៅទៀតទៅអានឹងមិនសូវស្រួលទេហ្នឹងណាចាប់ប្រពន្ធចាប់អីអានឹងស្រួលទេណាអត់អីទេណាអញ្ចឹងយើងមើលតាមន័យអត្ថកថាលោកប្រាប់អញ្ចឹងបានន័យថាដោយជាម្ដាយមេត្តាញោមស្រីរបស់លោកហ្នឹងត្រូវទឹកគាត់ចុះកាន់កំពុងទឹកកាន់ស្ទឹងអីចឹងទៅទឹកស្ទឹងមិនហូរមិនទឹកស្ទឹងវាមិនហូរទេខ្មែរយើងប្រែថាទន្លេប៉ុន្តែក្នុងបាលីហៅថាអ្នកទីអ្នកទីហ្នឹងប្រែថាស្ទឹងក៏បានប្រែថាទន្លេក៏បានអញ្ចឹងបានតែចុះកាន់ទឹកស្ទឹងឬក៏ទឹកទន្លេក្នុងរដូវវស្សាទៅវាមានខ្សែទឹកហូរដល់ពេលចុះទៅវាដែលថាវាត្រូវហូរទៅតាមទឹកទៅទឹកមិនសាត់ទៅអញ្ចឹងលោកសំដែងទៅឲ្យភិក្ខុហ្នឹងធ្វើនូវសេចក្តីករុណាជួយសង្គ្រោះមេត្តាហ្នឹងតាមរយៈវត្ថុផ្សេងផ្សេងមានទូកមានកបូនឬមានកំណាត់ឈើអីចឹងទៅឲ្យគាត់នឹងចាប់ទៅបណ្ដៃបើវត្ថុទាំងអស់ហ្នឹងស្អីក៏មិនមានស្អីក៏មិនមានសំបីសម្ពុតកាសាយៈហ្នឹងក៏អាចបោះឲ្យគាត់ចាប់បានដែរអាហ្នឹងវិធីនៃការជួយសង្គ្រោះវាមានតាមលំដាប់អញ្ចឹងបើអត់មានវត្ថុផ្សេងផ្សេងទេមានសម្ពុតកាសាយៈហ្នឹងក៏តាំងនៅសេចក្តីករុណាទុកឲ្យបោះនៅសម្ពុតកាសាយៈហ្នឹងឲ្យគាត់ចាប់បណ្ដៃក៏មិនគប្បីមិនគប្បីតែចាប់ត្រង់នេះដែរ
វាយើងបោះសម្ពុតកាសាយៈទៅគាត់ចាប់ទៅទាញគាត់មកដល់លើគោកទៅប៉ុន្តែលោកនៅតែមិនឲ្យប៉ះពាល់កាយទៀតតាមនៃអត្ថកថាហ្នឹងគាត់ថានៅតែមិនឲ្យប៉ះពាល់កាយហើយទាញមកដល់លើគោកទៅប៉ុន្តែបើសិនជាវិធីគឺការបោះនៅសម្ពុតកាសាយៈហ្នឹងនៅតែអត់បានផលទេគាត់មិនអាចចាប់បានទេអញ្ចឹងលោកប្រាប់តាមនៃអត្ថកថាហ្នឹងឲ្យវិខុទៅពីខាងមុខទៅពីខាងមុខទៅអញ្ចឹងញោមស្រីនឹងម្ដាយនឹងឬក៏បងឬក៏ប្អូនកូននឹងចាប់លោកនឹងត្រង់ដៃក៏ដោយចាប់អោបត្រង់កកនឹងក៏ដោយដល់ភ័យទៅចាប់បានអីចាប់ឲ្យរថាសវេសវ៉ាទៅចាប់ទៅអោបកកលោកមកឬក៏ចាប់ដៃលោកមកឬក៏ចាប់ស្រីរាវយវៈណាមួយទៅហើយអញ្ចឹងលោកមិនក៏បីបេះចេញឬក៏ឲ្យគាត់ប្រឡែងចេញនេះគឺថាក៏បីនាំគាត់មកដល់លើគោកទៅដោយសេចក្តីករណាហើយដល់ពេលលើអំពីនឹងទៅទៀតទៅបើយើងមិនអាចជួយបានអានឹងធ្វើម៉េចគាត់ថាវិន័យគឺឲ្យជួយទៅតាមលំដាប់តាមដំណាក់កាលវិធីទី1ជួយបានអានឹងក៏ជាការល្អទី1ជួយបានទេជួយដល់វិធីទី2បើវិធីទី2ជួយមិនបានទេអានឹងជួយដល់វិធីទី3ដល់ពេលលើសអំពីនឹងទៅទៀតថាអានឹងយើងអត់ដឹងធ្វើម៉េចទេអានឹងវាជួយអត់បានវាសត្វលោកវាប្រតិតាមកម្មមិនមែនថាយើងមិនចង់ជួយប៉ុន្តែជួយវាអត់បានអានឹងយើងគ្រាន់តែសួរប៉ុន្តែវាមិនអាចទេលាក់ពីលើភ្នំមកហ្នឹងវាមិនរស់ទេហ្នឹងនេះតាមនៃសេចក្តីលោកបញ្ជាក់បានន័យថាបានន័យថាវាអស់ក្នុងអំណាចក្នុងលក្ខណៈមួយថាដូចថាឲ្យអីគាត់ចាប់ក៏គាត់ចាប់លែងបានហើយអញ្ចឹងបើយើងមើលទៅថាឃើញសភាពបែបហ្នឹងហើយតាំងនៅសេចក្តីករណាហើយចាប់នៅសម្ពុតអីអញ្ចឹងទៅហើយក៏ទាញឡើងមកលើគុកមកវាអត់អីទេដល់សេចក្តីករណាពីព្រោះក្នុងសេចក្តីហ្នឹងដៃកាលោកបានបញ្ជាក់តិចតែសេចក្តីហ្នឹងតែតងរឿងថាដៃខាងចុងនេះលោកពយល់ក្នុងដៃកាវិមតិលោកថាអ្នកហេមីយៈមានណងមេតរាំងអុខេបិតុងនៅវត្តតិអញ្ញាតិកាយៈអត្តិយាបិអេសេវនិយោមិនពិតភិក្ខុមិនគួរដើម្បីលើកមេត្តាដែលស្លាប់ហើយក៏ទេដែរនៃសម្បិស្ត្រីពុរតិមានន័យនេះដូចគ្នាអញ្ចឹងបានន័យថាប្រសិនបើមេត្តាឬក៏ស្ត្រីដតីដែលដល់នៅសេចក្តីដល់នៅសេចក្តីស្លាប់អញ្ចឹងបានន័យថាអាចលើកឡើងបាន
មិនថាលើកឡើងមិនបានទេគឺថាអាចលើកឡើងបានតាំងនៅសេចក្តីករណាហើយប៉ុន្តែបើយើងនិយាយចំពោះថាបុគ្គលដែលស្លាប់ហើយអាចមានកត់អបាត់ទេដោយការដែលនៅមានជីវិតនោះនៅទេប៉ុន្តែបើយើងឃើញដល់នៅសភាពបែបហ្នឹងហើយគឺបានន័យថាមេត្តាដែលអស់ទៅនៅក្នុងអំណាចបានន័យថាយើងឲ្យអីគាត់ចាប់ក៏គាត់មិនអាចចាប់បានទេអញ្ចឹងបានន័យចាប់ត្រង់សម្ពុតហើយលើកគាត់ឡើងមកដោយសេចក្តីករណាសេចក្តីខាងដើមនោះសំដែងតែភិក្ខុកាលមិនអាចដើម្បីចាប់នៅសម្ពុតជាដើមដោយសេចក្តីករណាបានសំបីពោលថាអ្នកចូលចាប់ដូច្នេះមិនបានគិតថាជាអនាមសៈដូច្នេះហើយចាប់ត្រង់សក់ទាំងឡាយជាដើមដោយរហ័សព្រោះសេចក្តីករណានិមិត្តាដែលដល់នៅភិវៈមិនមានអំណាចលេចចុះទៅក្នុងទឹកសំបីទាញមកហើយដោយបំណងរួចជាអនាមបិទ្ធអញ្ចឹងបានន័យថាគាត់អស់អំណាចអស់អំណាចក្នុងលក្ខណៈមួយថាយើងបោះអីឲ្យគាត់ចាប់ទៅគាត់មិនអាចចាប់អីបានដែរអញ្ចឹងតាំងនៅសេចក្តីករណាឲ្យចាប់នៅត្រង់សម្ពុតជាដើមឲ្យលើកឡើងមកប៉ុន្តែដល់ពេលលោកស្លន់ស្លោពេកទៅសវេសវាទៅចាប់ទៅវាចំសក់ចំអីទាញឡើងមកអញ្ចឹងទៅលោកសំដែងថាដោយអំណងដើម្បីនឹងឲ្យរួចផុតហ្នឹងក៏វានៅតែជាអនាបត្តិអញ្ចឹងបានន័យថាបើសិននេះគាត់អស់អំណាចហើយយើងអាចចាប់នៅត្រង់សម្ពុតហើយលើកឡើងមកណាហើយវាសវេសវាបញ្ញាបញ្ញាប់ទៅស្លន់ស្លោទៅចាប់វាមិនចំសម្ពុតចាប់ចំសក់ហើយក៏ទាញឡើងមកដល់ម្ដងដើម្បីនឹងឲ្យរួចផុតពីសេចក្តីស្លាប់ហ្នឹងអញ្ចឹងលោកសំដែងទៅជាអនាបត្តិដែរមានអីទៀតណាមុនចឹងរឿងហ្នឹងវាមិនមែនចំពោះតែមេត្តាម្យ៉ាងទេសម្បីស្ត្រីនតីក៏អាចបប្រតិបត្តិក្នុងវិធីនឹងបានដូចគ្នាមានសំណួរគេលើកឡើងសាក់សួរដោយថាវិខុសឃើញស្ត្រីខ្យល់កដួលអីនៅតាមផ្លូវតាមអីចឹងទៅអត់មានណាក្រៅពីលោកទេសួរតើតើលោកអាចជួយសង្គ្រោះបានអត់ណាជួយសង្គ្រោះបានទេមើលទៅណាជួយមិនទៅនោះខ្យល់កនោះជួយមិនតាមកែងជើងហ៎ណាហើយគេមកជួយទៅណាអត់មានអានឹងដឹងធ្វើម៉េចទេណាគេមានណាអាចរួចផុតពីស្លាប់ទេសម្បីបើសិនជាជីវិតវាមិនតន់អស់ទេវាមិនទៅណាទេបើថាជីវិតវាត្រូវអស់ហើយទៅបីវិខជួយមិនក៏ជួយមិនបានដែរជីវិតវាមិនតន់អស់វាមិនតន់ទៅណាទេទៅបីចាប់មន្ត្រីអនឹងក៏ដោយក៏វាប្រតិទៅជាបាត់ទុកដែរវាមិនត្រូវសង្ឃេនិសេសក៏ជាបាត់ទុកដែរ
ព្រោះវាជាវត្ថុដែលមិនគួរប៉ះពាល់កាយមេតុក្រាមនឹងចឹងវាមិនត្រូវសង្ឃេតិសេក៏ត្រូវបាត់ទុកកត់ដែរចឹងបានអធិកថាលោកសំដែងថាស្ត្រីនឹងគឺជាសត្រូវដល់ព្រះមច្ចរិយៈកន្លែងខ្លះព្រះអង្គសំដែងថាជាមន្ទិលរបស់ព្រះមច្ចរិយៈចឹងហើយបានជាមិនគួរប៉ះពាល់នៅកាយរបស់ស្ត្រីនឹងសំបីជាមេត្តានឹងក៏ដោយណាហើយធ្លាក់ទៅមកទៅជួយតាមដែលអាចជួយបានទៅអាចជួយអីបានជួយទៅប៉ុន្តែកុំឲ្យខុសនឹងធម៌នឹងវិន័យជួយតាមធម៌ជួយតាមវិន័យបើលើសអំពីអ្វីដែលយើងអាចជួយបានហើយមិនដឹងជួយមិនទេសម្បីព្រះសម្បត្តិសម្ពុទ្ធក៏ព្រះអង្គជួយដល់បុគ្គលដែលអាចជួយបានដែរបើលើសពីព្រះអង្គអាចជួយបានហើយមិនដឹងជួយមិនចឹងជួយតាមធម៌តាមវិន័យមិនឲ្យកន្លងធម៌វិន័យអាហ្នឹងបើសិនជាយើងតាំងនៅក្នុងសេចក្តីគោរពក្នុងព្រះសម្មាសម្ពុទ្ធអដ្ឋកថាលោកបញ្ជាក់តាំងពីកណ្ដាលហើយត្រូវតាំងនៅសេចក្តីគោរពក្នុងព្រះសម្មាសម្ពុទ្ធការអាចញារបស់ព្រះអង្គវិន័យហ្នឹងគឺជាអាចញាចឹងបើសិនជាយើងគោរពក្នុងព្រះសម្មាសម្ពុទ្ធត្រូវគោរពនៅសិក្ខាបទដែលព្រះអង្គបញ្ញត្តិក៏កាលវិខរលឹកដល់ព្រះអាចញារបស់ព្រះមានប្រភេទនេះសំបីបើឃើញមេដាត្រូវកសែទឹកបន្សាត់ជាដើមនេះយើងមើលអញ្ចឹងក៏ត្រូវមានវិធីជួយតាមវិន័យដែលអាចជួយបានបើលើសអំពីអ្វីដែលអាចជួយបានអាហ្នឹងយើងអត់ដឹងទៅធ្វើម៉េចអាហ្នឹងបើសិនជាយើងជាអ្នកគោរពក្នុងព្រះសម្មាសម្ពុទ្ធមិនកន្លងនៅអាចញាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិប៉ុន្តែយើងគិតថាជីវិតរបស់មនុស្សនឹងវាសំខាន់បើយើងមិនជួយគាត់ស្លាប់អញ្ចឹងក៏សុខចិត្តថាកន្លងសខាបតក៏កន្លងទៅអាហ្នឹងបានន័យថាយើងកន្លងនឹងអាញារបស់ព្រះសម្មាសម្ពុទ្ធហើយអត់មានការគោរពក្នុងព្រះសម្មាសម្ពុទ្ធទេហើយព្រះអង្គបញ្ញត្តិថាមិនគួរយើងគិតថាមិនអីទេអញ្ចឹងអាការមិនអីរបស់យើងហ្នឹងបានន័យថាយើងហ្នឹងកន្លងនឹងពុទ្ធញ្ញាណទៀតព្រះអង្គថាមិនគួរមិនបានទេបើន័យយើងគិតថាអត់អីទេអានឹងបាច់ដែរកណ្ដាហ្នឹងហើយអានឹងយើងបកកែជាងព្រះទៀតណាបងថាបញ្ញត្តិទៅថាមិនគួរយើងថាមិនអីទេណាមកតែយើងបកកែជាងព្រះអានឹងយើងសិក្សាមើលក្នុងសិក្ខាបទប្រាជ្ញាអីទៅទៀតទៅឃើញក្នុងវិសិទ្ធិមគ្គហ្នឹងក៏ឃើញយើងអាចយកមកជាបទសិក្សាពិចារណាប្រៀបធៀបមើលបើនិយាយពីនៅក្នុងវិសិទ្ធិមគ្គមានរឿងរ៉ាវប្រធារៈខ្លះ
ដែលលោកមានការគោរពក្នុងសិក្ខាបទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិសម្បីតែជីវិតក៏លោកមិនមានន័យថាលោកមិនអឡោះអឡ័យស្រាយទៅនៅក្នុងកាយនៃជីវិតសម្បីតែជីវិតក៏លោកលះបង់ដែរចោលយកវัวចងលោកក្នុងព្រៃនោះមានរឿងរ៉ាវភ្លើងឆេះព្រៃឆេះអីលោកមិនដាច់វัวឲ្យរត់ទៅទេចឹងបាននិយាយនៅក្នុងពីវិសុទ្ធិមគ្គលោកសំដែងគាថានិយាយពីរឿងការជំរះនៅបាតិមោកសង្វរៈហ្នឹងបាតិមោកខੰងវិសោធិនតោអបេវៈជីវិតੰជាហេបញ្ញត្តੰលោកណាធេនៈអ្នកភិនទេសិលសង្វរៈគាថាហ្នឹងក៏ដែរចាំតាំងពីនៅរៀនមកគេថាវិខុដែរជាអ្នកជំរះនៅបាតិមោកសង្វរៈហ្នឹងសុខចិត្តលះបង់នៅជីវិតដែលមានប្រមាណតិចចេញមិនទម្លាយនៃសិលសង្វរៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិហើយទេយើងមើលអញ្ចឹងបានន័យថាភិក្ខុដែលលោកជាអ្នកគោរពនៅក្នុងព្រះសម្មាសម្ពុទ្ធសម្បីហេតុនៃជីវិតក៏លោកអាចលះបង់បានដែរដើម្បីរក្សានៅសិក្ខាបទវិន័យរបស់ព្រះសម្មាសម្ពុទ្ធមិនកន្លងនៅពុទ្ធអាជ្ញាតែព្រះអង្គបានបញ្ញត្តិឲ្យអត់មានគិតថាត្រូវបាត់ហើយចាំសម្ដែងបាត់ចេញទេអត់មានគិតចឹងទេគឺថាមិនប្រព្រឹត្តកន្លងមិនមានចិត្តខ្លែងតែម្ដងអត់មានសញ្ញាចិត្តអាចិត្តខ្លែងដើម្បីនឹងប្រព្រឹត្តកន្លងហ្នឹងគឺអត់មានតែម្ដងចឹងលោកសុខចិត្តលះបង់នៅជីវិតដែលមានប្រមាណតិចចេញមិនទម្លាយនៅសិលសង្វរៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិឲ្យទេនឹងនៅក្នុងវិសុទ្ធិមគ្គហ្នឹងនិយាយអំពីការជំរះនៅបាតិមោកសង្វរៈសិលហើយយើងអាចចារណាប្រៀបធៀបទៅទៀតទៅដោយនឹងក្នុងសិក្ខាបទបរាជិកអីចឹងរឿងវិខុឃើញសត្វឃើញអីជាប់អន្ទាក់ជាប់អីហ្នឹងលោកដោះលែងដោះអីសត្វគេហ្នឹងអាហ្នឹងវាអាចជាអតនេទានហើយវាអាចជាផលរតិយៈអញ្ចឹងមនុស្សដែលគេចាប់ចងបើនិយាយអំពីមនុស្សដែលគេចាប់ចងអ្នកខ្លះជាទាសៈរបស់គេអ្នកខ្លះណានេះមួយដែលថាវាមានម្ចាស់គេគ្រប់គ្រងបើយើងនិយាយអំពីអតនេទានសិក្ខាបទវាមានពពន់ជាមួយនឹងទ្របដែលមានវិញ្ញាណនិងមិនមានវិញ្ញាណសំបីជាទាសៈរបស់អ្នករតីមនុស្សហ្នឹងក៏ជាទ្របរបស់អ្នករតីឧទាហរណ៍ដែលជាសម្បត្តិរបស់អ្នករតីយើងលួចប្រឡែងឬក៏ដូចយើងសិក្សាទៅមុខទៀតទៅដល់នៅក្នុងមហាខណ្ឌកៈនិយាយអំពីរឿងទាសៈរឿងអីហ្នឹងអាហ្នឹងអត់បានទេណាអញ្ចឹងត្រករបស់អ្នករតីយើងមិនថាចេះតែទៅធ្វើអីស្រេចចិត្តរបស់យើងទេអញ្ចឹងយើងត្រូវមើលផងដែរយើងអាចជួយបានដោយវិធីណាអាចជួយអ្វីបានយើងជួយទៅបើថាលឹះអំពីវិន័យលឹះអំពីធម៌ដែលអាចជួយបានអាហ្នឹងយើងអត់ដឹងទៅធ្វើមកទេអញ្ចឹងជួយតាមធម៌តាមវិន័យយើងរៀនទៅឲ្យសពគ្រប់ទៅក្នុងអំពីវិសុទ្ធិមគ្គហ្នឹងក៏យើងបានរៀនហើយហើយទៅមុខទៀតទៅហើយដូចក្នុងសិក្ខាបទបរាជិកហើយហ្នឹងក៏យើងរៀនហើយហើយទៅមុខទៀតនៅក្នុងមហាខណ្ឌកៈឬក៏ឧបសម្ពាធខណ្ឌកៈនិយាយអំពីរឿងទាសៈទីអីហ្នឹងក៏យើងសិក្សាទៅយើងនឹងឃើញចំណុចហ្នឹងអញ្ចឹងវាមានចំណុចជាច្រើនដែលយើងត្រូវយកមក
ជាគោលនៃការសិក្សាបប្រតិបត្តិទៅតាមធម៌តាមវិន័យនៃព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិមិនចេះតែធ្វើអីតាមតែចិត្តទេតែយើងធ្វើអីតាមតែចិត្តអត់ធ្វើតាមធម៌តាមវិន័យអាហ្នឹងយើងវាខ្វះការគោរពក្នុងព្រះសម្មាសម្ពុទ្ធនឹងសេចក្តីនឹងប៉ុណ្្នឹងទេអត់ជាបាត់អីទេសម្រាប់យើងវាត្រូវបាត់សម្រាប់អ្នកទៅស្ទាបយើងអ្នកអត់ស្ទាបអ្នកប្រើគេវាមិនត្រូវសង្ឃាទេសេះបើត្រូវបាត់ទុកត់គេហៅហេតុអីបានត្រូវបាត់ទុកត់ដោយសារបបួលគេធ្វើក្នុងកម្មដែលមិនគួរវាអត់ត្រូវក្នុងបាននេះក្នុងសិក្ខាបទនេះវាអត់មានត្រូវបាត់ទេប្រើអ្នកដទៃប៉ុន្តែវាត្រូវបាត់នឹងត្រូវត្រង់ប្រយោគគឺបបួលគេធ្វើកម្មដែលមិនគួរណាបានទេអញ្ចឹងតែបបួលគេធ្វើកម្មដែលមិនគួរគឺប្រតិជាបាត់ប្រកបអញ្ចឹងបានថាប្រើអ្នកដទៃមិនត្រូវបាត់ទេមិនត្រូវបាត់ក្នុងសិក្ខាបទនេះប៉ុន្តែវាត្រូវក្នុងសិក្ខាបទផ្សេងដូចតកតងរឿងភិក្ខុសុំគេបរិភោគអញ្ញសទ្ធាយៈគេថាសុំដើម្បីប្រយោជន៍អ្នកដទៃសម្រាប់លោកអត់ត្រូវបាត់ទេលោកសុំដើម្បីប្រយោជន៍អ្នកដទៃប៉ុន្តែសម្រាប់ភិក្ខុអ្នកទទួលឆាន់ទទួលប្រើប្រាស់នោះត្រូវបាត់ទេណាត្រូវបាត់គេហៅថាបច្ច័យដែលមិនគួរដល់សហធម្មកៈទាំង5នោះមានអីខ្លះបើនឹងយើងសិក្សាទៅក្រុមមុខទេមិនដល់សិក្ខាបទកុលតុសកាអញ្ចឹងក្នុងហ្នឹងវាមានកើតមកអំពីវិញ្ញាណការសុំគេមកបរិភោគអញ្ចឹងសុំដើម្បីប្រយោជន៍អ្នករតីក្នុងសិក្ខាវត្តអញ្ញសទ្ធាយៈសុំដើម្បីប្រយោជន៍អ្នករតីអត់ត្រូវបាត់ទេប៉ុន្តែភិក្ខុដែលទទួលបរិភោគប្រើប្រាស់ហ្នឹងគឺមិនគួរដើម្បីនឹងបរិភោគប្រើប្រាស់ទេពីព្រោះបច្ច័យហ្នឹងវាកើតមកអំពីវិញ្ញាណកើតមកអំពីការសុំអ្នករតីអញ្ចឹងបានថាពេលខ្លះគួរឲ្យរង្គោះត້ອງចំណុចហ្នឹងដែលគ្រប់ព្រះអង្គហ្នឹងក៏មិនចេះតែត្រេកអរការទទួលមុននឹងយើងទទួលហ្នឹងយើងត្រូវសិក្សាមើលថាតើបច្ច័យហ្នឹងវាបានមកដោយធម៌ដោយវិន័យអត់បានមកដោយការដែលលោកទៅសុំគេឲ្យបានមកឬក៏បានមកដោយបច្ច័យរបស់លោកឬក៏បានមកដោយធម្មទេសនាធម្មកថាមិនចេះតែទទួលយកមកបរិភោគប្រើប្រាស់ហ្នឹងណារឿងអ្នកសុំគេថាបាត់ថាអត់ជាបាត់ទេប៉ុន្តែសម្រាប់អ្នកទទួលយកមកបរិភោគប្រើប្រាស់គឺជាបាត់ពីព្រោះជាបច្ច័យដែលកើតមកអំពីវិញ្ញាណបានន័យថាបច្ច័យដែលកើតមកអំពីការសុំគេហ្នឹងខ្លួនឯងហ្នឹងក៏មិនគួរអ្នកដតីសហធម្មកៈទាំង5ហ្នឹងក៏មិនគួរដល់ការបរិភោគប្រើប្រាស់អញ្ចឹងបានថាគួរឲ្យពេលខ្លះគួរឲ្យរង្គោះយើងសិក្សាតិចទៀតទៅដល់ការបាត់អាបតនឹងនិយាយពីរឿងតកតនឹងឡាជីឡាជីបច្ច័យរបស់ឡាជីនឹងគឺជាបច្ច័យដែលគួររង្គោះពីព្រោះលោកអត់បាន
កិតកតក្រែងអីតាមធម៌តាមវិន័យទេអញ្ចឹងពេលខ្លះគឺជាបច្ច័យដែលគួរឲ្យរង្គៀសប៉ុន្តែសម្រាប់លច្ចីភិក្ខុលោកមិនចេះតែប្រព្រឹត្តសមគេឬក៏លោកមិនប្រព្រឹត្តខុសធម៌ខុសវិន័យបានបច្ច័យមកទេដោយបាបធម៌ដល់នេសនៈបាបធម៌នេសនៈនេះយើងសិក្សាក្នុងវិសុទ្ធិមគ្គហើយអញ្ចឹងសម្រាប់លច្ចីភិក្ខុលោកមិនប្រព្រឹត្តក្នុងបាបធម៌ក្នុងនេសនៈហើយក៏មិនប្រព្រឹត្តទៅដើររេងគៀសដល់សមគេយកមកបរិភោគប្រើប្រាស់ដែរចឹងបានថាចំណុចខ្លះវាអត់ជាបាត់ទេក្នុងសិក្ខាបទហ្នឹងប៉ុន្តែវាអាចត្រូវបាត់ក្នុងសិក្ខាបទផ្សេងចំណុចខ្លះអ្នកធ្វើហ្នឹងមិនត្រូវបាត់ទេប៉ុន្តែវាត្រូវបាត់អ្នកទទួលចឹងណាចឹងវាមានចំណុចជាច្រើនដែលយើងត្រូវសិក្សាវិន័យដើម្បីបានដឹងហ្នឹងនឹងប៉ុណ្្នឹងហើយមានអីសួរទៀតមុនអានឹងក៏មិនបានដែរអាប្រកាសអីដើម្បីឲ្យគេចូលរួមធ្វើនេះធ្វើនោះឲ្យនឹងអត់បានទេប៉ុន្តែបើសិនយើងគ្រាន់តែប្រាប់ជាដំណឹងដោយថាឥឡូវយើងត្រូវធ្វើអីអញ្ចឹងទៅបើគេចង់ចូលក៏ចូលធ្វើទៅបើថាគេមិនចូលធ្វើទេក៏អត់ទៅយើងអត់មានកំណត់ហោះញោមត្រូវចូលមកធ្វើនេះធ្វើនោះជាមួយអាត្មាកសាងកុដិសាលាវិហារជាមួយអាត្មាអត់ធ្វើចង្ហាន់លោកជាមួយអាត្មាអានឹងគេហៅថាការសុំឯងឬក៏យករបស់នេះទៅប្រគេនអង្គនេះអង្គនេះអាហ្នឹងគេហៅថាវិញ្ញត្តិការសុំតាមដោយរយៈការបង្គាប់មជ្ឈិប៉ុន្តែបើសិនយើងគ្រាន់តែប្រាប់ជាដំណឹងបន់ធ្វើនេះធ្វើនោះធ្វើសាលាគាត់សម្រាប់ប្រសង់គង់នៅអីចឹងទៅយើងអត់បានទៅសុំទេគ្រាន់តែប្រាប់ជាដំណឹងបន់ជាព័ត៌មានបើសិនគេចង់ធ្វើក៏ធ្វើបើមិនធ្វើក៏ហីទៅអាហ្នឹងវាមិនជាលក្ខណៈសុំទេម៉េចម៉េចទួលម៉េចថាបងយើងចុះពីលើសាលាខាងមកវាផ្ទៃនៅខាងក្រោមវាទួលអញ្ចឹងទៅដល់សេចក្តីសាលាខាងក្នុងទៅក៏ឲ្យរបស់ដែលមាននឹងមិនចេះតែឲ្យទេណាមិនចេះតែឲ្យទេរឿងអ្នកស្រុកអ្នកភូមិក្មេងឯហ្នឹងពីប្រពេលខ្លះយើងឲ្យទៅវាអាចញ៉ាំងសទ្ធាទេយៈរបស់ទេយកឲ្យធ្លាក់ចុះដែរជួនកាលគាត់ខំសម្រិតសម្រាំងមកស្រាប់យើងទទួលហើយឲ្យទៅនៅនេះនៅនោះសួរដល់ម្ចាស់ទៀងគេសប្បាយចិត្តណាហ្នឹងហើយនៅក្នុងកាពិបរិវរៈហ្នឹងមានលិខិតបទបងបញ្ញត្តិដែលថាមនុស្សទាំងឡាយគេតេះដៀលដែលគេប្រកេនលោកម្ដងដើម្បីលោកឆាន់ស្រាប់លោកទទួលហើយចាប់ឲ្យទៅនៅនេះឲ្យទៅនៅនោះអញ្ចឹងមនុស្សទាំងឡាយគេតេះដៀលបានព្រះអង្គបញ្ញត្តិជាសិក្ខាបទតែថ្ងៃមុនក៏ដែរចេញពីសាលាឆាន់មកក្រោយគេឃើញតែថារបស់របរញាតិញោមប្រគេនលើសាលាស្រាប់តែលោកយកមកឲ្យកូនក្មេងស្រីមួយនៅគួយឈរសពះលោកនៅជិតសួនច្បារមុខសាលាហ្នឹងឃើញវាបានឲ្យដាក់ទ្រាបនៅដីហ្នឹងនឹងទ្រាបហើយកណាចេះគិតថាតែកណានិយាយមិនអញ្ចឹងដែរថារបស់របរញាតិញោមខំសម្រិតសម្រាំងមកឯស្រាប់ថាឲ្យទៅក្មេងៗស្រាប់តែក្មេងៗវាយកទៅទទួលហើយយកទៅដាក់ដឹងដីនឹងត្រៀមជាគិតថាដូចមិនតម្ដងសោះយើងមិនមែនថាមិនចង់ឲ្យទេប៉ុន្តែគ្រាន់ថាតាមសមគួរទៅដល់ពេល
ទទួលបានមកហើយឲ្យយកទៅលេងទទួលយកទៅទួលឲ្យយកទៅដាក់រាយបាយពេញតដីហើយយើងគិតមើលបើសិនតែយើងជាម្ចាស់ទៀនវិញហើយយើងឲ្យទៅនរណាឲ្យស្រាប់ថាគេគ្រាន់តែទទួលឲ្យទៅនរនេះនរនោះអីចោលទៅពីទៅពីអញ្ចឹងសុបាយចិត្តទេមើលទៅអត់មានរឿងអីត្រូវសុបាយចិត្តទេហើយបើសិនជារបស់សេះសល់ទៅមិនអីជាងការរបស់ថ្មីថ្មោងទៀតញាតិញោមខ្លះគាត់ខំសម្រិតសម្រាំងណាសម្រាប់គ្រប់ព្រះអង្គនឹងសម្រិតសម្រាំងណាគ្រឿងឧបភោគបរិភោគនៅពេលខ្លះគាត់សឹងថាមិនហ៊ានមិនទាំងបរិភោគខ្លួនគាត់ផងប៉ុន្តែគាត់សម្រិតសម្រាំងសម្រាប់គ្រប់ព្រះអង្គហើយគាត់មានសេចក្តីគោរពជ្រះថ្លានឹងព្រះសង្ឃអញ្ចឹងយើងមិនមែនចេះតែឲ្យទេរឿងហ្នឹងណាយើងអាចតាំងនូវសេចក្តីករណាឲ្យបានប៉ុន្តែថាតាមសំគួរតាមធម៌តាមវិន័យដែលអាចឲ្យបានត្រូវបាត់ទុកគាត់នៅក្នុងសេចក្តីហ្នឹងនៅក្នុងបរិបរៈហ្នឹងនិយាយពីរឿងឲ្យហ្នឹងត្រូវបាត់ទុកគាត់អញ្ចឹងបានមនុស្សប៉ុន្តែគាត់ថាបើឲ្យតែសេចក្តីករណាអីចឹងទៅអាណិតហើយវាមិនជាអបាត់អីទេប៉ុន្តែគាត់ថាឲ្យខ្លះវាប្រតិជាអបាត់ដែរដោយតាកតងនៅក្នុងកលតុសកៈអីចឹងទៅទ្រុកតកូលទ្រុកអីហ្នឹងយ៉ាងសធិតយៈអីឲ្យធ្លាក់ចុះអញ្ចឹងទៅវាប្រតិជាបាត់បើសិនជាយើងតាំងនៅក្នុងសេចក្តីករណាសេចក្តីអណិតអីចឹងទៅយើងឲ្យទៅវាមិនជាបាត់ទេប៉ុន្តែគ្រាន់តែយើងមើលដែរអញ្ចឹងណាដូចថ្មលើកណាលើកដើមវារើកូនក្មេងអញ្ចឹងលោកទទួលមកឲ្យទៅកូនក្មេងទៅដូចថាឲ្យកូនក្មេងទទួលយកទៅដាក់នៅទ្រាបពេញតដីអាហ្នឹងបានតែវាលើសហើយអញ្ចឹងណាណាអត់អីទេបរិច្ចាគទៅបើនៅកណាដែលយើងតាំងនៅសេចក្តីករណាយើងគិតថាជនទូទៅសត្វលោកទូទៅត្រូវការការសង្គ្រោះអីចឹងទៅយើងតាំងនៅក្នុងសេចក្តីករណាយើងអាចបរិច្ចាគលះបង់បានលះបង់ទៅអត់អីទេយើងអត់មានប្រាថ្នាចង់បានអីផងនេះតាំងចិត្តក្នុងសេចក្តីករណាឡើយប៉ុណ្្នឹងសិនតើមុនសម្រាប់សិនខ្ញុំចូលវិញចាំបន្តទៀតបាទតោះឯណាដែលខ្ញុំប្រកាសរណាធ្វើឲ្យដែលលាត់ឲ្យក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់ដែលតោដល់ខ្ញុំប្រកាសរណា